ចាគ្រប់ជំនួសសួរអតិជនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ផេកលីឆាយ696ថ្ងៃនេះដែរមានរឿងសូដាធំត្រាចូលមកថ្មីដែលជាប្រភេទធំត្រាលីមីនថេតប៉ុង1ចាបងប្អូនតាគ្នាមើលទៅរូបរាងខាងក្រៅគឺយើងមានការអ៊ុតតែមបដូរនៅសបកកង់ថ្មីលេងនៅយ៉ាងពណ៌លេងនៅម្ដាជំនាញជំដកអតិជនតាមម្ដងហើយសម្រាប់ប្រជជននេះជំនាញជំបងថាថ្មីមែនតែស្អាតខ្លាំងបងប្អូនមកមើលដឹងតែពេញចិត្តហើយចាមានសែនសរទាំងមុខទាំងក្រោយចាហើយចំណាយគ្រឿងក្នុងរជនគឺជាប្រភេទគ្រឿងក្នុងស៊ីនចាគឺមានណាពុកស្បែកស៊ីនពណ៌ប្រផេះមានដបោបើក៏ដូចជាដាក់កំរាជើងកាត់ពេញបាតជនមានកម្ដៅស្អីវិលីមចកោចេបអលចាក៏ដូចជាអូតូបើកញ្ចក់ពីខាងក្នុងក៏អីចុចទាំងសងខាងតែម្ដងចាហើយយើងអបសិនជាច្រើនទៀតប្រភេទនេះយើងហៅថា limited ដែរបងប្អូនតាស្នេហ៍ឲ្យ limited ខ្លះក៏វាមានបើកដបោ limited ខ្លះក៏អត់មានបើកដបោដែរចាហើយសម្រាប់បងបងនៅគាត់ឆ្លាញ់ទិញចិត្តអាចរកទិញបាននៅក្នុងឃ្លាំងលីឆាយ696មិនមានតែមួយគ្រឿងឯងមានជាច្រើនគ្រឿងទៀតជាជំនួយជូនដល់បងបងទាំងគ្នាបងបងទិញរំលោះបានទិញជាលុយសុទ្ធក៏បានដែរណាចាអរគុណច្រើនធ្វើការពីព្រឹកប្រលឹមរហូតដល់យប់ជ្រៅបងដឹងថាប្រលឹមពេលនឹងក៏អូនមិនចង់នៅព្រៅតែអូនចាំបរោះដែរស័កសមនឹងពីលពៅមនុស្សប្រងដែរអូនតែងចាំមើលផ្លូវឥឡូវពីល